បាទសួស្តីបងប្អូនអរគ្នានៅបងប្អូនអានេះទិញបានពីម្សិលមិញហើយឡានថ្មីយើងអត់មានពិបាករៀបចំអីច្រើនទេបងប្អូនបាទនេះចាស់ដើមទី1ទិញថ្មីខ្លាញ់គោហើយយើងយកមកក៏អត់ធ្វើអីច្រើនទេឡាននេះបងប្អូនមើលទៅទិញម្សិលមិញហើយហ្នឹងយកមកលាងទឹកសម្អាតស្គាល់កង់នៅថ្មីមាននេះសម្អាតថាគ្រឿងក្នុងអីតិចតួចដូរប្រេងម៉ាស៊ីនដូរទឹកស្អំបងប្អូនមើលមកជុំមកជុំថ្មីមែនតើឡាន016មួយសុទ្ធអានេះ option វាអេមដែរបងប្អូន option អេមណាអឺ auto ទ្វារ3ចំហៀងសងខាងហើយនឹងគូតក្រោយថ្មីបងប្អូនទឹកថ្នាំស៊ីនចង់មកជុំឡាននេះ016ព្រោះម្ចាស់គាត់ប្រើតិចហើយក៏ប្រើថែដែរគាត់កងឡានគាត់ប្រើតែដៃមួយហើយឡាននេះខ្មៅក្នុងលឿងឡានទិញក្រុមហ៊ុនថ្មីរបស់ក្រុមហ៊ុន2016បងប្អូនមើលក្នុងកម្រាលជើង VIP អីដាក់ឲ្យមកកាផ្លេបងប្អូនហេងម៉ាស៊ីនទឹកស្អំនេះដូរឲ្យអស់ហើយគ្រឿងក្រមហាប់ប៉េះអានេះ option វាមានបើកដំបូល2តង់អឺហើយនឹង auto ទ្វារ3ហើយសោសោ2គ្រាប់បងប្អូនសោសោស៊ីនណាសោស៊ីន2គ្រាប់ហើយអានេះយើងចុចបញ្ជាបិទបើកទ្វារនៅកន្លែងនេះបានអាទ្វារកដាលហ្នឹង option ខ្លះអត់មានទេហើយខាងក្នុងថ្មីបងប្អូនខាងក្នុងចំណុចដែលស្ទើស្ទើតពូកខាងតកង់មួយទេតែបើខុសពីនោះបងប្អូនមើលទៅបើតាបឡូអីវិញនិយាយខ្ចីញញដូចឡានថ្មីហើយខ្ញុំអត់មានយកទៅសម្អាតអីឲ្យញ៉ៃញ៉ៃច្រើនទេគាត់តែលាងទឹកដោះមុំហ្មងបងប្អូនមើលស្អាតភ្លឹងមកសុតស៊ីតិចនិយាយទៅស៊ីតែ7 6 7លីត្រទេបើយើងរត់ផ្លូវលៀតណាតែបើយើងជិះក្នុងក្រុងស៊ីប្រហែលជា9លីត្រថ្មីបងប្អូនបងប្អូនត្រូវការឡានស្អាតហើយតម្លៃនេះបងប្អូនមើលទៅសមរម្យហើយនេះខាងក្នុងបងប្អូនមើលថ្មីជ្រើងមានកៅអីស៊ីតមានអីទាំងអស់នេះស្ទើកៅអីនេះមួយណាស្ទើប៉ុណ្ណឹងហើយ option បងប្អូនមើលទៅមានកៅអីក្តៅត្រជាក់មុខសងខាងហើយមានអឺកម្ដៅចកោត eco មាន sensor មុខក្រោយមកផ្លេបងប្អូននិយាយទៅមកអេមហ្មងឡាននេះហើយបងប្អូនមើលបេតុងមានសឹកមួយទេថ្មីឡាននេះថ្មីអានេះបន្លាញ sport អឺបន្លាញ sport ពេលគេវ៉ាពេលវាលោតសញ្ញាលោតសលេងនេះឲ្យជា option វាអេមបងប្អូនអានេះមានសិតកៅអីមានបន្លាញ sport auto ទ្វារ3បើកដំបូល2តង់ខាងក្នុងលឿងអេមហើយចឹងបងប្អូនត្រូវការឡានស្អាតអីអាចមកបានហើយចង់កាត់ឈ្មោះកាត់អីក៏បានមកកាផ្លេដែរចឹងអឺខ្ញុំទៅវីដេអូមានតែប៉ុណ្្នឹងបងប្អូនហើយបងប្អូនចាប់អារម្មណ៍អាចមកមើលសាកល្បងបានហើយកុំភ្លេចបងប្អូនណាមកដាក់លុយមកហើយដឹងថាត្រូវហើយឡានថ្មី bye bye.